ជំរាបសួរទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីវិលជួបខ្ញុំលឹមវិរិយាជាថ្មីម្ដងទៀតនៅក្នុងប្រធានបទរសើបរសើបនៅក្នុងសង្គមជាតិសំណួរថ្ងៃនេះគេសួរថាតើការជ្រើសរើសគូជីវិតឈានដល់អាពាហ៍ពិពាហ៍គួរតែជាមនុស្សដែលយើងស្រឡាញ់ដោយចិត្តឯងខ្លួនឯងឬក៏ម្ដាយទុកឪពុកដាក់ មួយណាល្អប្រសើរជាងឆ្លើយមួយណាក៏វាមិនត្រូវឆ្លើយមួយណាក៏វាមិនខុសដោយសារតែចម្លើយនីមួយៗស្ថិតលើអំណះអំណាងដែលមានហេតុផលអាចទទួលយកបានគេហៅថាតក្កវាមានតក្កដែរឬអត់ចម្លើយនៃសំណួររបៀបនេះត្រូវឬខុសអាស្រ័យលើបរិបទសង្គមទេអាស្រ័យលើពេលវេលាទេកាលពី 50 ឆ្នាំមុនយើងអាចឆ្លើយថាម្ដាយទុកឪពុកដាក់ល្អសម័យបច្ចុប្បន្នអាចឆ្លើយចម្លើយដដែលនោះវាទៅជាខុសក៏ថាបានទាំងពីរនេះគឺអាស្រ័យទៅលើហេតុផលយោងគ្នាទៅវិញទៅមកគ្រាន់តែថាយើងសម្រេចចិត្តយ៉ាងម៉េចក៏ដោយឲ្យតែយើងច្បាស់លាស់យើងមានមូលដ្ឋានច្បាស់លាស់សម្រាប់បង្កើតអំណះអំណាងថាអាពាហ៍ពិពាហ៍របស់យើងនោះ នឹងមិនខុសឆ្គងនឹងមិនមានបញ្ហាអើយបើសិនជាឲ្យនិយាយអវែងឆ្ងាយដើម្បីជ្រើសរើសដៃគូជីវិតមួយប្រកបដោយសុខសុភមង្គលជានិច្ចនិរន្តរ៍ទៀមទានៅចំណេះដឹងហើយកំសោយខ្ញុំពេលខ្ញុំនិយាយចឹងថាហើយវាតាក់តងអីនឹងចំណេះដឹងពាក្យថាចំណេះដឹងហ្នឹងវាមិនមែនមានន័យថាយើងនឹងរៀនចប់មានសញ្ញាបត្រពីសាកលវិទ្យាល័យពីអីហ្នឹងមិនមែនមានន័យថាអញ្ចឹងទេពាក្យថាចំណេះដឹងគឺបទពិសោធន៍ ដើម្បីបានបទពិសោធន៍គឺលុះត្រាតែយើងនឹងបានប្រឡូកផ្ទាល់បានទៅប៉ះពាល់ដោយផ្ទាល់នៅក្នុងសង្គមនឹងដោយខ្លួនឯងឧទាហរណ៍ថាយើងបានជួបស្គាល់គ្នាជាមួយនឹងបុរសម្នាក់ណាស្ត្រីបុរសបានប្រស្រ័យតាក់ទងស្គាល់គ្នាឈានដល់សម្ព័ន្ធភាពស្នេហាអូសបន្លាយសម្ព័ន្ធភាពស្នេហារយៈពេលមួយឆ្នាំពីរឆ្នាំឬក៏បីឆ្នាំទៅខាងមុខខ្ញុំជឿថាពីរបីឆ្នាំដែលគាត់ផ្សាយគប់គ្នាជាសង្សារឬក៏ជាគូដណ្ដឹងណា ច្បាស់ជាមានហើយចំណុចទាស់ខុសឆ្គងវិវាទការឆ្លោះទាស់គ្នាការលួងគ្នាទៅវិញទៅមកការស្វែងយល់ចិត្តគ្នាទៅវិញទៅមកច្បាស់ជាអាចសិក្សាបានច្រើនអាហ្នឹងឯងគេហៅចំណេះដឹងហ៎បើសិនជាយើងស្ដាប់ម្ដាយឪពុកយើងតែម្យ៉ាងដោយយើងខ្លួនឯងអត់បានឆ្លងកាត់ជីវិតស្នេហាផ្ទាល់ខ្លួនໃນអនាគតប្តីប្រពន្ធហ្នឹង ហើយគាត់ប្រាប់ថាគេល្អហើយមិនដើមកប្រាប់ថាល្អហើយអស់ចាយហៅទាយថាខែឆ្នាំហ្នឹងល្អយកទៅមិនខុសទេហើយយើងក៏អូខេតាមព្រមរៀបការទាំងដែលយើងអត់មានចំណេះដឹងពាក់ព័ន្ធទៅនឹងដៃគូស្នេហាហ្នឹងអាចមានរឿងខ្ញុំមិនបដិសេធថាសុទ្ធតែអាក្រក់ទេមួយក្នុងចំណោមរយគូប្រហែលជាអាចមានអ្នកសុខនឹងគ្នា តែភាគច្រើនអត់សូវសុខទេបើសិនជាពីរអ្នកនឹងអត់បានឆ្លងកាត់ជីវិតសម្ព័ន្ធភាពជាសង្សារឬជាគូដណ្ដឹងរយៈពេលយូរជាមួយគ្នាគឺប្រហែលជាអត់ទេឈានមកដល់ការធ្វើសេចក្តីសន្និដ្ឋានរួមពាក់ព័ន្ធនឹងប្រធានបទរបស់យើងខ្ញុំសូមឆ្លើយថាទាំងពីរនឹងមិនអាចអត់ពីគ្នាបានទេទីមួយឪពុកម្ដាយរបស់យើងគឺជាចាស់ទុំដែលមានបទពិសោធន៍ក្នុងជីវិតច្រើនជាងយើង គាត់កើតមុនគាត់ឆ្លងមុនគាត់ដើរទៅមុនគាត់ចេះមើលពូជម្បូគាត់ចេះមើលនិស័យរបស់មនុស្សប្រុសមនុស្សស្រីថាអ្នកណាអាចសំប្រកបជាមួយនឹងកូនរបស់គាត់ទោះបីជាវាមិនត្រូវ 100% ក៏វាអាចត្រូវខ្លះដែរដូច្នេះយើងទទួលយកការពិចារណារបស់ឪពុកម្ដាយយើងពាក់កណ្ដាលហើយបន្ទាប់មកយើងស្នើសុំឪពុកម្ដាយយើងសែកគប់ជាមួយគាត់នឹងក្នុងរយៈពេលណាមួយដែលយើងអាចទ្រាំបាន ដែលភាសាធម្មតាគេខ្ញុំជាប់ពាក្យមើលចិត្តគ្នាហ្នឹងណាធ្វើទៅហើយសិក្សារយៈពេលមួយឆ្នាំពីរឆ្នាំបីឆ្នាំតាមតែសមត្ថភាពនៃការរងចាំរបស់យើងទៅចាំឈានទៅដល់អាពាហ៍ពិពាហ៍ក្នុងភាគតិចដែរដែលបែកបាក់លែងលក្ខណាទៅវិញពីព្រោះតែគ្រប់យ៉ាងចេញមកពីកិច្ចព្រមព្រៀងទាំងអស់គ្នាទាំងឪពុកម្ដាយផងទាំងខ្លួនយើងដែលជាសម័យខ្លួននឹងផងចាអរគុណច្រើនសម្រាប់ ការទស្សនាថ្ងៃនេះទោះបីជាមិនទាន់ក្បោះក្បាយទាំងអស់ក៏ពិតមែនប៉ុន្តែខ្ញុំនឹងព្យាយាមបន្ថែមទៀតនៅក្នុងប្រធានបទក្រោយៗបើសិនជាវាមានជាប់ពាក់ព័ន្ធនៅក្នុងរឿងស្រៀងស្រៀងគ្នានេះអរគុណចា